រាជសីមិនបរិភោគសាច់ស្អុយជាតិជាស្ដេចមឹកមានចិត្តអង្អាចសពសត្វកោតខ្លាចអំណាចរាជសីមិនបរិភោគស្មៅដោយសត្វដតីសំណល់អវយវ័យក៏មិនបរិភោគបរិភោគតែសត្វដែលខ្លួនសម្លាប់ដល់ពេលទៅចាប់តែងតែមានជោគបើអត់ស៊ូស្លាប់មិនអោនក្បាលឈ្ងោក មិនបរិភោគស្មោកគ្រោកសាច់ស្អុយធីរជនអ្នកប្រាជ្ញប្រៀបដូចរាជសីរស់ក្នុងលោកីស្គាល់អ្វីជានុយចិញ្ចឹមជីវិតមិនស្មានប្រថុយសុខចិត្តអត់លុយមិនលួចមិនប្លន់ប្រឹងប្រែងធ្វើការដោយកម្លាំងខ្លួនការល្អធ្វើផ្ទួនមិនពួនបំស្រន់មិនពួនស៊ីពេមិនលក់ បំផន់មិនជិះមិនជន់មិនចាញ់អាត្មាគោរពខ្លួនឯងធ្វើការមកចត់រក្សាបែបបត់អត់បំចរិយាចិត្តជារាជសីសម្រេចកិច្ចការអត់ឃ្លានយ៉ាងណាអាហារបរិសុទ្ធអ្នកដែលដល់ព្រមដោយការចេះដឹងមានទាំងទីពឹងគឺការប្រព្រឹត្តអ្នកនោះប្រសើរក្នុងលោកដោយពិត អ្នកផងចូលចិត្តណេបណិតមិនណាយដូចផ្កាមានក្លិនក្រអូបហើយស្អាតស្រស់តាមធម្មជាតិញាតប្រដាប់កាយដោតក្រងដាក់ធូក្រាបសំពះថ្វាយមនុស្សផងទាំងឡាយមិនឆ្ងាយពីក្លិនបង្គួយបានមាសព្រះរាជអត់ឈានមានបង្គួយមួយបានបន្លើកស្ទួយឲ្យចេះគារវៈ ងក់ក្បាលបង្គំស្ដេចទ្រង់ជ្រាបជាហើយត្រាស់ឲ្យដាក់ទៀនជាប្រចាំថ្ងៃមួយពុំមានសាច់ជាចំណីត្រូវដូរលៀបថ្មីដូរទាំងបញ្ញកម្មបង្គួយឡើងចាងធ្វើខុសចំណាំពាក់មាសរងកម្មព្រោះហេតុតែល្ងង់បង្គួយបានមាសលះបង់គារវៈស្ដេចបានជ្រាបជាទាស់ហឫទ័យទ្រង់ លោកកាឲ្យទៀនរឿងនេះយូរលង់តែនៅគង់វង្សជាគ្រូប្រដៅស៊ីឆ្ងាញ់ដេកស្រួលមានលៀបមានយោះលោកធរទាំងអស់សម្លាប់មនុស្សខ្លៅឲ្យឃ្លាតពីគុណឆ្ងាយពីទិសដៅរងទុកសោកសៅក្នុងវត្តសង្សាររក្សាគុណធរទទួលលៀបយោះមិនវាយរឹកខ្ពស់ជីវិតថ្លៃថ្លា បង្គួយបានមាសយឿងគួរសិក្សាកំឡុងអាត្មានៅក្នុងលោកីប្រជុំកំណាបក្នុងសិភៅពាកពេចម៉ែឪពាកពេចម៉ែឪត្រូវកូនចាំបណ្ដាំទឹកចិត្តពិតពាកព្រំពាកប្រាជពីព្រេងម៉ែឪផ្គុំនិយមព្រះពុទ្ធវិសុទ្ធពេចអរុនពណ៌មាសជារស្មី សម្ដីម៉ែឪត្រូវរំលឹករំលឹកចំចំកុំឲ្យភ្លេចពាក្យពេចដូចថ្ងៃថ្លៃដូចមាសទ្វីបលោកល្អស្រស់ព្រោះសូរិយាមាតាបិតាគឺជាព្រះជាដួងសូរិយាយាត្រារះ